បាទនេះគឺជាកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងប្រចាំទីក្រុង Lowell រដ្ឋ Massachusetts ផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង 7:30 នាទីទៅម៉ោង 9 យប់ខ្ញុំបាទវ៉ែនវឌ្ឍនាខ្ញុំបាទ Thom Steven បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនមេតិការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី14ខែឧសភាគ្រិស្តសករាជ2012ព័ត៌មានអន្តរជាតិព័ត៌មានជាតិនិងដំណឹងពីសហគមន៍ដោយខ្ញុំបាទវ៉ែនវឌ្ឍនានិងលោកថោងស្ទីវិននីតិកំណាបជាមួយអ្នកគ្រូផាន់ណាបតសម្ភារជាមួយអ្នកស្រីចော့សុខុនប្រធានចលនាខ្មែរម្ចាស់ស្រុកនិងលោកសៀងម៉ាសាវ៉ាងនិងទីបញ្ចប់សូមអភ័យទោសវេទិកាមតិប្រជាពលរដ្ឋបាទលំដាប់តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកស្រីប្រិយមិត្តតាមដានកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកាំងរបស់យើងខ្ញុំដូចតទៅបាទបាទហើយជាដំបូងខ្ញុំបាទសូមអញ្ជើញលោក Steven អានព័ត៌មានទី1បាទបាទបាទសូមអរគុណសូមស្វាគមន៍មកលោកលោកស្រីប្រិយមិត្តនៅកញ្ចក់ទូរទស្សន៍សម្លេងខ្មែរអាមេរិកាំងម្ដងទៀតនៅទីក្រុង Lowell ខ្ញុំបាទ Thom Steven សូមជូនព័ត៌មានប្រចាំថ្ងៃព័ត៌មានទី1តាក់ទិនទៅនឹងពាក្យបណ្ដឹងរបស់លោកសុនឆៃដែលចោទទៅលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអំពីការរំលោភច្បាប់រដ្ឋធម្មនុញ្ញនៅប្រទេសកម្ពុជាដែលមានព័ត៌មានពុះស្ដានិងដកស្រង់ចេញពីវិទ្យុអាស៊ីសេរីដូចតទៅបាទលោកសុនឆៃចោទថាលោកហ៊ុនសែនបានរំលោភច្បាប់រដ្ឋធម្មនុញ្ញនៅប្រទេសកម្ពុជាមន្ត្រីជាន់ខ្ពស់គណៈបក្សសមរង្ស៊ីបានចោទលោកនាយរដ្ឋមន្ត្រីហ៊ុនសែនថាការរំលោភរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាព្រោះគេមិនបានព្រោះកិច្ចមិនបានចូលខ្លួនមកឆ្លើយបំភ្លឺចំពោះមុខរដ្ឋសភាឡើយលោកសុនឆៃជាប្រធានក្រុមអ្នកតំណាងរាស្ត្រគណៈបក្សសមរង្ស៊ីបានឲ្យដឹងនៅថ្ងៃទី14ខែឧសភាដោយចោទលោកនាយរដ្ឋមន្ត្រីហ៊ុនសែនថាបានរំលោភរដ្ឋធម្មនុញ្ញព្រោះលោកហ៊ុនសែនមិនបានឆ្លើយបំភ្លឺលើបញ្ហាតាក់ទិនកិច្ចប្រជុំអាស៊ានវិសមកម្មលើប្រៃឈើនិងការរំលោភដីធ្លីពលរដ្ឋក្រីក្រជាដើមដែលសមាជិកសភារបស់គណៈបក្សសមរង្ស៊ីបានស្នើសុំកន្លងមកបន្ថែមលើនេះមន្ត្រីបកប្រឆាំងរូបនេះក៏បានចោទប្រធានរដ្ឋសភាលោកហេងសំរិនថាមិនបានបញ្ជូនសំណុំសំណួរសមាជិកសភារបស់ខ្លួនដែលស្នើកោះហៅប្រមុខរដ្ឋាភិបាលឲ្យឆ្លើយបំភ្លឺនៅក្នុងសភានោះថែមទៀតផងលោកសុនឆៃបានឲ្យដឹងថាប៉ុន្មានថ្ងៃកន្លងមកលោកបានធ្វើលិខិតជាផ្លូវការហើយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមកពន្យល់ពីកិច្ចប្រជុំអាស៊ានវិនិស្សកម្មព្រៃឈើនិងបញ្ហាផ្សេងផ្សេងទៀតដែលកើតមាននៅក្នុងប្រទេសកម្ពុជាព្រោះលោកហ៊ុនសែនជាអ្នកទទួលខុសត្រូវប៉ុន្តែភាគតិចណាស់ដែលបានឆ្លើយបំភ្លឺនៅសំណួររបស់លោកលោកសុនឆៃជាអ្នកតំណាងរាស្ត្រនៃសមាជិកសភាមានសិទ្ធិស្របច្បាប់តាមមាត្រាទី96នៃរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាដើម្បីកោះអញ្ជើញឲ្យប្រមុខដឹកនាំរដ្ឋមន្ត្រីតាមក្រសួងមកបំភ្លឺបញ្ហាដែលមិនប្រក្រតីដែលកើតឡើងនៅទូទាំងប្រទេសកម្ពុជាឆ្លើយតបនឹងបញ្ហានេះលោកផៃសិផានដែលជារដ្ឋលេខាធិការនិងក៏ជាមន្ត្រីនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីបានច្រានចោលពាក្យចោទប្រកាន់របស់មន្ត្រីរបស់គណៈបកប្រឆាំងដោយលោកបានអះអាងថាប្រមុខដឹកនាំរដ្ឋថាភិបាលសប្តាហ៍ថ្ងៃមិនធ្វើប្រហែសចំពោះលិខិតឬសំណើរបស់គណៈបកប្រឆាំងទេលោកបានបន្តថាមានសំណើមន្ត្រីគណៈបកប្រឆាំងជាង 90% ដែលត្រូវបានប្រមុខដឹកនាំបកស្រាយក្នុងអាណត្តិទី4នៅរដ្ឋសភាលោកបានចាត់ទុកការចោទប្រកាន់របស់
មន្ត្រីបកសំរងស៊ីធ្វើឡើងដោយមិនបានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយនោះទេលោកសង្កត់ធ្ងន់ថារាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺបានចេញបទបញ្ជាទៅមន្ត្រីពាក់ព័ន្ធឲ្យចាត់វិធានការពង្រឹងនិងបង្កើនសកម្មភាពនៃការគ្រប់គ្រងដីសម្បត្តិសេដ្ឋកិច្ចនិងការទប់ស្កាត់ការបំផ្លាញព្រៃឈើជាដើមទោះជាបែបនេះក្តីលោកសុនឆាយបានឲ្យដឹងថាកាលពីថ្ងៃទីកាលពីឆ្នាំ2011ក្នុងចំណោមលិខិតឬសំណើរបស់សមាជិកគណៈបកប្រឆាំងដែលបានស្នើឲ្យលោកនាយរដ្ឋមន្ត្រីហ៊ុនសែនឆ្លើយបំភ្លឺលើបញ្ហាជាតិធំធំជាង150ករណីនោះមានបញ្ហាបោះមង្គោលព្រំដែនជាមួយវៀតណាមជាដើមប៉ុន្តែប្រមុខរដ្ឋាភិបាលបានឆ្លើយបំភ្លឺមិនបាន 50% ផងទេពិសេសការឆ្លើយតបរបស់លោកហ៊ុនសែនតាមរបៀបបញ្ឈឺនិងការយឺតយ៉ាវមិនស្របតាមរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជានោះទាល់តែសោះលោកសុនឆៃបានរំលឹកឲ្យលោកហ៊ុនសែនចងចាំពីសេចក្តីប្រកាសរបស់ខ្លួនកន្លងមកដែលប្រកាសថាបើអ្នកណារំលោភរដ្ឋធម្មនុញ្ញគាត់កំទេចចោលត្រូវអនុវត្តឲ្យមានប្រសិទ្ធភាពនិងអនុវត្តខ្លួនឯងផងទោះជាយ៉ាងណាលោកផៃសិផានដែលជាមន្ត្រីនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីបញ្ជាក់ថារដ្ឋធម្មនុញ្ញនៃប្រទេសនៃព្រះរាជាណាចក្រកម្ពុជាបានកំណត់ថានាយករដ្ឋមន្ត្រីឬរដ្ឋមន្ត្រីអាចចូលបំភ្លឺរដ្ឋសភាផ្ទាល់មាត់ក៏បានឬឆ្លើយតបតាមរយៈលិខិតតបទៅនឹងសំណួរនិងសំណើរបស់ក្រុមអ្នកតំណាងរាស្ត្រក៏បានដែរព័ត៌មានទី1នៅពេលនេះសូមចប់តែប៉ុណ្ណេះបាទសូមជូននីតិនេះទៅលោកវឌ្ឍនាវ៉ែនបាទបានអង្គភាពប្រឆាំងអំពើពុករលួយបានប្រកាសជំហរក្នុងការស្វែងរកដៃគូពីអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយដើម្បីប្រឆាំងអំពើពុករលួយនៅថ្នាក់ក្រោមជាតិការប្រកាសបែបនេះត្រូវក្រុមអ្នកវិភាគយល់ឃើញថាជាការបង្ហាញសារនយោបាយជាជាងការកែតម្រង់ដើម្បីកាត់បន្ថយអំពើពុករលួយបើមានចម្ងល់ជាច្រើនបានសួរថាតើហេតុអ្វីបានជាអង្គភាពប្រឆាំងអំពើពុករលួយទើបប្រកាសជំហររបស់ខ្លួនក្នុងការស្វែងរកដៃគូដើម្បីប្រយុទ្ធប្រឆាំងអំពើពុករលួយនៅពេលនេះបាទក្រុមអ្នកវិភាគចាត់ទុកថាការប្រកាសស្វែងរកដៃគូរបស់អង្គភាពប្រឆាំងអំពើពុករលួយពីអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយនៅថ្នាក់ក្រោមជាតិនោះគឺជាការផ្ញើសារនយោបាយមួយក្នុងឱកាសបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ជាជាងផែនការយុទ្ធសាស្ត្រក្នុងការលុបបំបាត់អំពើពុករលួយបាទចំណុចដែលសំខាន់ត្រង់ថាតើមូលហេតុអ្វីបានជាអង្គភាពមួយនេះទើបចាប់ផ្ដើមគៀកោរោគដៃគូពីសង្គមស៊ីវិលនិងគណៈបកនយោបាយថាជាផ្នែកមួយមិនអាចខ្វះបានក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយនៅថ្នាក់ក្រោមជាតិស្របទៅនឹងដំណើរការនៃយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី3ដែលនឹងត្រូវចាប់ផ្ដើមក្នុងរយៈពេលដ៏ខ្លីខាងមុខនេះឬថានេះគ្រាន់តែជាសារនយោបាយស្ថិតក្រោមហេតុផលនេះក្រុមអ្នកវិភាគស្ថានភាពសង្គមមួយចំនួនគិតថាមជ្ឈបាយបែបនេះគ្រាន់តែជាឆន្ទៈនយោបាយក៏ប៉ុន្តែសម្រាប់មតិមួយចំនួនទៀតគេចាត់ទុកថានេះជាសញ្ញាវិជ្ជមានមួយដែលកម្ពុជាអាចបើកចំហសម្រាប់សក្តានុពលថ្មីឬជាទំព័រប្រវត្តិសាស្ត្រថ្មីមួយក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយលោកកែមលីអ្នកស្រាវជ្រាវឯកជាតិជាន់ខ្ពស់នៃក្រមអ្នកស្រាវជ្រាវហៅកាត់ថាអាតលោកហៅការអំពាវនាវរបស់អង្គភាពប្រឆាំងអំពើពុករលួយនៅពេលនេះជារូបភាពមួយទោះបីមិនបានបង្ហាញពីសារនយោបាយយ៉ាងណាក្តីតែគេអាចដឹងបានថាកាលកលៈទេសៈនេះគឺស្របទៅនឹងអ្វីដែលយុទ្ធនាការស្វែងរកសម្លេងឆ្នោតរបស់ក្រុមប្រឹក្សាឃុំសង្កាត់កំពុងតែដំណើរការការថ្លែងបែបនេះរបស់លោកកែមលីគឺស្របទៅនឹងលទ្ធផលរបាយការណ៍ស្រាវជ្រាវមួយដែលរកឃើញដោយវិទ្យាស្ថានសាធារណរដ្ឋជាតិសាធារណរដ្ឋអន្តរជាតិហៅកាត់ថា IRI របស់អាមេរិកកាំងកាលពីខែវិច្ឆិកាឆ្នាំ2011ហើយរបាយការណ៍នេះត្រូវបាន IRI ផ្សព្វផ្សាយកាលពីថ្ងៃទី10ខែឧសភាឆ្នាំ2012នេះការស្ទង់មតិបានធ្វើទៅលើមនុស្ស 2,000 នាក់របាយការណ៍ស្ទង់មតិដែលភ្ជាប់នៅសំណួរក្នុងរយៈពេល6ខែចុងក្រោយនេះផ្ដោតទៅលើក្រុមនិស្សិត
សិក្សាកម្រិតសកលវិទ្យាល័យ 65% រកឃើញថាមន្ត្រីនគរបាលបានប្រព្រឹត្តអំពើពុករលួយជាចំហយ៉ាងនេះក្តីលោកសុនឆៃអ្នកសុនឆៃអ្នកសម្របសម្រួលបណ្ដាញរួបរួមគណៈគណនីភាពសង្គមប្រចាំអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកលោកអធិប្បាយថាគេហាក់ពុំមានជំនឿច្រើននោះទេចំពោះការប្រកាសរបស់អង្គភាពប្រជាងអំពើពុករលួយនៅពេលនេះដោយសារអង្គភាពមួយនេះនៅមិនទាន់មានសមត្ថភាពពេញលេញនៅឡើយលើផ្នែកបច្ចេកទេសជំនាញបើតាមលោកសនជ័យការចាប់ផ្ដើមស្វែងរកដៃគូពីសង្គមស៊ីវិលនិងគណៈបកនយោបាយរបស់អង្គភាពប្រជាងអំពើពុករលួយនៅពេលនេះគឺលោកចាត់ទុកថាទំនងជាផែនការយុទ្ធសាស្ត្រជាជាងសារនយោបាយក្នុងន័យនេះដោយសារអង្គភាពប្រជាងអំពើពុករលួយបានតាក់តែងគោលនយោបាយដែលជាវិធានផ្ទៃក្នុងរបស់ខ្លួន3លក្ខខណ្ឌថាអប់រំបង្ការនិងទប់ស្កាត់នោះក៏ប៉ុន្តែបើទោះជាបែបនេះក្តីសម្រាប់លោកកៅលីវិញគិតថាបើគ្រាន់តែអំពាវនាវបែបនេះនោះគេមិនរាប់បញ្ចូលថាជាឆន្ទៈពិតក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយនោះទេលោកថាដើម្បីធានាពីគោលនយោបាយជោគជ័យលើផ្នែកនេះលុះត្រាភាគីពាក់ព័ន្ធរួមមានអង្គភាពសម័យសង្គមស៊ីវិលនិងគណៈបកនយោបាយអង្គុយលើតុចរចាក្នុងការតាក់តែងគោលនយោបាយក្នុងទិសដៅតែមួយក្នុងន័យនេះលោកឆាយសវុតអនុប្រធានអង្គភាពប្រជាងអំពើពុករលួយលោកមានប្រសាសន៍ថាកាលពីថ្ងៃទី8ខែឧសភាដើម្បីធានាពីប្រសិទ្ធភាពលើយន្តការនេះពលគឺភាគីពាក់ព័ន្ធត្រូវបានកំណត់ដោយច្បាប់ដែលមានចែងក្នុងវិធានផ្ទៃក្នុងដែលកើតចេញពីទិសដៅរួមមួយមុននឹងដំណើរលើនីតិវិធីនេះសម្រាប់លោកព្រៀបកុលនាយកអង្គការដំឡាភិបកម្ពុជាហាក់មានការស្ទាក់ស្ទើរក្នុងការពិពណ៌នាជុំវិញការអំពាវនាវរបស់អង្គភាពប្រយុទ្ធប្រឆាំងអំពើពុករលួយលោកថាបើទោះជាក្នុងន័យធ្វើឡើងដោយឥទ្ធិពលនយោបាយក្តីតែវាក៏ផ្នែកមួយដែលអាចធ្វើឲ្យចលនាក្នុងប្រយុទ្ធប្រឆាំងអំពើពុករលួយត្រូវបានកាត់បន្ថយបានខ្លះដែរទន្ទឹមនឹងបេសកកម្មជោគជ័យកន្លងមកក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយដូចជាការចាប់ខ្លួនព្រះរាជាណាអាញាខេត្តពោធិ៍សាត់លោកតុបច័ន្ទសេរីវុឌ្ឍនិងប្រធានអង្គភាពកភិបប្រឆាំងអំពើញៀនគ្រឿងញៀនលោកមឹកតារាជាដើមតែសម្រាប់ក្រុមអ្នកតាមដានបញ្ហាសង្គមនិងមជ្ឈដ្ឋាននានារិះគន់ថាអង្គភាពមួយនេះនៅតែខកខានក្នុងការចាត់វិធានការប្រកបដោយប្រសិទ្ធភាពនៅឡើយដូចជាអំពើពុករលួយក្នុងក្រសួងសង្គមការិយអតីតយុទ្ធជននិងយុវតី សូមអភ័យទោសនិងយុវនីតិសម្បទាដែលគេសង្ស័យថាបានធ្វើឲ្យបាត់លុយប្រមាណ5លានដុល្លារនេះមិនរាប់បញ្ចូលសេវាសាធារណៈនៅតាមគ្រឹះស្ថានរបស់រដ្ឋមួយចំនួនរួមមានអំពើពុករលួយលើសេវាសុខភាពនិងក្នុងប្រព័ន្ធអប់រំជាដើមស្ថិតក្រោមហេតុការណ៍នេះហើយដែលក្រុមអ្នកវិធានវិភាគបញ្ហាសង្គមគិតថាអង្គភាពមួយនេះនៅតែមិនទាន់អាចឆ្លើយតបប្រកបដោយភាពវិជ្ជមាននិងជឿទុកចិត្តបាននៅឡើយទេប្រការនេះក្រុមអ្នកវិភាគចាត់ទុកថាការអំពាវនាវរកដៃគូក្នុងការប្រយុទ្ធប្រឆាំងអំពើពុករលួយនេះអាចជាឆន្ទៈនយោបាយជាជាងផែនការកំណែទម្រង់ដើម្បីទាក់ទាញការចាប់អារម្មណ៍ក្នុងអំឡុងពេលយុទ្ធនាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ពីគណៈបកដែលមានឥទ្ធិពលជាងព្រោះអាចមានលទ្ធភាពក្នុងការកាត់បន្ថយអំពើពុករលួយបាទហើយលំដាប់តទៅនេះសូមតាមដានព័ត៌មានបន្តទៅទៀតដោយលោកថោងស៊ីវិនបាទព័ត៌មានបន្តទៅទៀតនេះគឺតាក់ទិនទៅនឹងការតវ៉ារបស់ប្រជាពលរដ្ឋមកលើលោកសូប៊ីឌីដែលលោកជាតំណាងសិទ្ធិមនុស្សពីអង្គការសហប្រជាជាតិដែលលោកបានចុះទៅពិនិត្យសង្កេតការនៅប្រទេសកម្ពុជាបានមានព័ត៌មានពិស្ដាពីវិទ្យុអសេសរីដូចតទៅបាទលោកសូប៊ីឌីរដ្ឋបាននិយាយថារដ្ឋាភិបាលបានប្រើកម្លាំងប្រដាប់អាវុធមូលសកម្មជនសិទ្ធិមនុស្សនៅប្រទេសកម្ពុជានេះជាសកម្មភាពដែលរដ្ឋាភិបាលនៅតែបន្តធ្វើនៅឡើយនៅក្នុងប្រទេសកម្ពុជាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិ
បានអះអាងនៅថ្ងៃទី11ខែឧសភាថារដ្ឋាភិបាលកម្ពុជានៅតែប្រើប្រាស់កងកម្លាំងប្រដាប់អាវុធប្រឆាំងទៅនឹងសកម្មជនការពារសិទ្ធិមនុស្សនិងដីធ្លីនៅក្នុងចំណល់នៅក្នុងដំណាក់កាលចុងក្រោយនេះតាមយន្តការនៃការផ្ដល់ដីសម្បទាសេដ្ឋកិច្ចឲ្យទៅក្រុមហ៊ុនឯកជនដែលធ្វើវិនិយោគទៅនោះការថ្លែងការបែបនេះរបស់លោកសូរិយាសូបៀសូបេឌីបានធ្វើឡើងនៅក្នុងទីស្តីការកាសែតខ្ញុំសូមទោសនៅក្នុងសន្និសីទកាសែតនៅថ្ងៃទី11ខែឧសភាឆ្នាំ2012នៅគ្រាដែលលោកបញ្ចប់ទស្សនកិច្ចអស់រយៈពេល8ថ្ងៃនៅក្នុងប្រទេសកម្ពុជាដើម្បីពិនិត្យមើលដោយផ្ទាល់ទៅលើបញ្ហាដីសម្បត្តិសេដ្ឋកិច្ចនិងដីសម្បត្តិដីទៀតដែលអង្គការសហប្រជាជាតិបានចាត់ទុកថាការផ្ដល់ដីសម្បត្តិនេះបានធ្វើឲ្យមានផលប៉ះពាល់ដល់ប្រជាពលរដ្ឋសហគមន៍នៅក្នុងមូលដ្ឋានថ្លែងប្រាប់អ្នកកាសែតនៅទីស្នាក់ការរបស់អង្គការសហប្រជាជាតិនៅក្នុងរាជធានីភ្នំពេញលោកសូបេឌីបានឲ្យដឹងថាលោកនឹងវាយតម្លៃព័ត៌មានមួយចំនួនដែលលោកបានទទួលនិងរៀបចំសរសេររបាយការណ៍ដាក់ជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សនៅអង្គការសហប្រជាជាតិដើម្បីពិចារណានៅក្នុងសម័យប្រជុំពេញអង្គនៅក្នុងខែកញ្ញាឆ្នាំ2012ខាងមុខនេះបាទនេះជាព័ត៌មានតាក់ទិនទៅនឹងលោកសូបេឌីដែលបានពិនិត្យមើលសិទ្ធិមនុស្សខ្ញុំបាទមានព័ត៌មានខ្លីមួយទៀតដែលខ្ញុំបាទចង់បន្តគឺមានព័ត៌មានដូចតទៅបាទទីជាព័ត៌មានតាក់ទិនទៅនឹងពុទ្ធបរិស័ទខ្មែរយើងនៅទីក្រុង Lowell ដែលបានប្រមូលបច្ច័យជូនមកមណ្ឌលសុខភាពសហគមន៍ខ្មែរយើងនៅទីក្រុង Lowell នេះជាព័ត៌មានដកស្រង់ចេញពីសំឡេងសហរដ្ឋអាមេរិកដែលមានព័ត៌មានពិស្ដារដូចតទៅមជ្ឈមណ្ឌលសុខភាពសហគមន៍ក្រុង Lowell ដែលយើងហៅថា LCHC កំពុងកសាងមណ្ឌលសុខភាពថ្មីដែលមានបន្ទប់ពិនិត្យសុខភាពចំនួន75មានទំហំ709,300ម៉ែត្រការ៉េនិងមានបន្ទប់សរុប7200បន្ទប់ការពង្រីកមណ្ឌលសុខភាពមេត្តាដែលជាផ្នែកមួយនៃ LCHC នេះសម្រេចទៅតាមរយៈការប្រឹងប្រែងរបស់លោកពៅសុនិតប្រធានគណៈប្រធានកម្មវិធីមណ្ឌលសុខភាពបុគ្គលិកដែលបានស្ម័គ្រចិត្តកាត់ប្រាក់ខែនិងការប្រមូលបច្ច័យពីសប្បុរសជនផងក្នុងការរៃបច្ច័យហ្នឹងគឺមិនមែនរៃតែក្នុងសង្គមខ្មែរយើងទេគឺរៃគ្រប់កន្លែងទាំងអស់ដើម្បីឲ្យបាន $500,000ហើយបុគ្គលិកយើងក៏បានស្ម័គ្រចិត្តកាត់ប្រាក់ខែចូលរួមនេះដែរគឺជាង 90% នៃបុគ្គលិកនៅទីនេះបានស្ម័គ្រចិត្តបរិច្ចាគប្រាក់ខែខ្លះដើម្បីជួយកសាងមណ្ឌលនេះក្នុងការអភិវឌ្ឍ LCHC នេះត្រូវចំណាយថវិកា744,000,000ហើយ LCHC នេះត្រូវរកថវិកា500,000បន្ថែមពីលើថវិកាដែលរដ្ឋាភិបាលបានផ្តល់ឲ្យរហូតមកដល់ពេលនេះ LCHC រកថវិកាបានជិត300,000ហើយអ្នកស្រីប៉ុនសាវលាក់បានទទួលសេវាសុខភាពនៅទីនេះដែលតាំងពីឆ្នាំ2004ពេលអ្នកស្រីមកពីប្រទេសកម្ពុជាអ្នកស្រីបានមានប្រសាសន៍ថាខ្ញុំដឹងថាព័ត៌មាននេះដែរតែដោយសារសេដ្ឋកិច្ចចុះអន់ថយអញ្ចឹងទៅការជួយនឹងក៏តាមសធាដែលយើងអាចទៅបានលោកគ្រូពេទ្យអេលីខាសរីនដែលធ្លាប់ស្ម័គ្រចិត្តទៅព្យាបាលអ្នកជំងឺខ្មែរនៅក្នុងមណ្ឌលមន្ទីរពេទ្យកូម៉ាអង្គនៅខេត្តសៀមរាបនោះដែលបានអ្នកស្រីបានធ្វើមនោបានមានមនោចេតនាស្និទ្ធស្នាលជាមួយអ្នកជំងឺនិងទំនៀមទម្លាប់ខ្មែរផងដែរអ្នកស្រីលីសុធាបានទទួលសេវាសុខភាពនៅមណ្ឌលសុខភាពនេះតាំងពីអ្នកស្រីមកពីប្រទេសកម្ពុជានៅក្នុងឆ្នាំ2001ម្ល៉េះអនាគតមណ្ឌលសុខភាពសហគមន៍នេះគឺជាអតីតរោងចក្រតម្បាញដែលសាងសង់ពីជាងមួយសតវត្សរ៍មកហើយកម្មករសំណង់ធ្វើការញាប់ដៃព្រោះមណ្ឌលសុខភាពថ្មីនេះគ្រោងសម្ពោធមុនដាច់ឆ្នាំ2012នេះហើយដោយសារការខ្វះបច្ច័យសម្រាប់កសាងបុគ្គលិកមណ្ឌលសុខភាពបានធ្វើបន់ផ្កាប្រាក់បញ្ចូលបច្ច័យនៅវត្តពលឺពុទ្ធចក្រកន្លងនេះនៅកន្លែងហើយនឹងនៅកន្លែងផ្សេងផ្សេងទៀតកម្មវិធីប្រាប់កាក់នេះគឺសម្របសម្រួលដោយលោកពៅសំណិតហើយមានការចូលរួមរបស់ពីបុគ្គលិកអ្នកធ្វើការនៅពេទ្យមេត្តានិង LCHC ផងដែរព័ត៌មាននៅក្នុងទីក្រុង Lowell របស់ខ្ញុំបាទសូមចប់តែប៉ុណ្ណេះសូមប្រគល់នីតិនេះជូនលោកវឌ្ឍនាវ៉ែនបាទ
បាទប្រជាពលរដ្ឋដែលត្រូវបានគេបណ្ដេញចេញពីលំនៅឋានភៀសច្រើនក្នុងរាជធានីភ្នំពេញដូចជាសហគមន៍ដីក្រហមបរិយាកាសនិង